យកទៅទេបាទបងប្អូនអើយមួយម៉ោងឯងគ្រប់ទឹកដូចជីកមាសអញ្ចឹងនេះដោះបានកន្លះធុងទៀតជាប់គ្មានសល់សាច់ទេបងប្អូនអើយជាប់ដល់នេះដាក់មកប្រហែល20ម៉ែត្រមុខស្ពានទឹកទំនប់ច្រកបងប្អូនអើយត្រីចុះខ្លាំងមែនទែនបាទម្នាក់ម្នាក់ហែកត្រីទៅផ្ទះធំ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 ដាក់មងជាប់ច្រើនណាហើយបើសំណាញ់វិញបងបានដល់កបងប្អូនអើយនោះតើអ្នកបងណាញ់ម្នាក់ម្នាក់បានត្រីម្នាក់20 30គីឡូទៅផ្ទះហើយនេះខ្ញុំមកដាក់មកមួយផ្លេតមិញបានតែ5គីឡូសិតតែមីកទ្របសុតចាស់វល់យល់អិលដោះបានក្នុងធុងប្រហែល3គីឡូនេះជាប់ប្រហែល2គីឡូប្រហែល5គីឡូបងប្អូនអើយត្រីច្រើនណាស់បាទនៅព្រៃផ្ដៅបាទថាគេបិទទឹកត្រីចុះមកខ្លាំងមែនទែនបាទ។